សូមសំណពរដល់ពុកម៉ែបងប្អូនដែលមកទស្សនាកម្សាន្តនៅផ្លូវផ្នែកជើងបាទសម្រាប់អរគុណបាទសូមអរគុណរងក៏ដូចជាទស្សនានោះទេបាទបើសិនជាមិនទាន់ចូលរួមឧបត្ថម្ភជាថវិកាសូមការចូលរួមទាំងអស់គ្នាឲ្យបានគ្រប់គ្រប់គ្នាផងដែរដោយសារតែការប្រគំមន្ត្រីសប្បុរសនេះក្នុងគោលបំណងសារកបុណ្យនិធិពីសំណាក់ពុកម៉ែបងប្អូនដែលមកទស្សនានៅទីនេះផ្ទាល់ការចូលរួមរបស់ពុកម៉ែបងប្អូនពិតជាមានតម្លៃខ្លាំងណាស់សម្រាប់យើងខ្ញុំដែលជាសិល្បករសិល្បករនិជនមានពិការភាពបាទបញ្ចេញនូវសមត្ថភាពឲ្យពុកម៉ែបងប្អូនបានឃើញហើយឲ្យពុកម៉ែបងប្អូនជួយគ្រប់គ្រងដើម្បីកាត់បន្ថយឬក៏លុបបំបាត់ការរើសអើងដល់ជនមានពិការភាពនៅក្នុងប្រទេសយើងផងដែរដូច្នេះមានតែពុកម៉ែបងប្អូននេះហើយបាទដែលបានជួយគ្រប់គ្រងបាននៅលើនៅក្នុងសង្គមជាតិរបស់យើងកុំឲ្យបងប្អូនជនមានពិការភាពយើងបាទឃើញថាមានសមត្ថភាពហើយមិនដឹងថាបញ្ចេញសមត្ថភាពនៅឯណាដូច្នេះយើងរៀបចំធ្វើការប្រគំមន្ត្រីនេះគោលបំណងទី1គឺស្វែងរកមូលនិធិពីសំណាក់ពុកម៉ែបងប្អូនដែលមកទស្សនាកំសាន្តទី2ចង់ឲ្យពុកម៉ែបងប្អូនឃើញអំពីសមត្ថភាពរបស់ជនមានពិការភាពនៅក្នុងសង្គមជាតិរបស់យើងផងដែរហើយពុកម៉ែបងប្អូននៅតែបន្តជួយរួមគ្រប់គ្រងមិនថាយើងខ្ញុំកំពុងតែធ្វើការប្រគំមន្ត្រីបាននៅទីនេះផ្ទាល់នៅទីនៅសកម្មភាពផ្សេងៗដែលមានគុណសម្បត្តិចូលរួមនៅក្នុងសង្គមនេះទេហើយសូមពីនេះហើយពីនេះទេក៏បានចូលរួមក្នុងការសម្រាប់យើងខ្ញុំយកថវិការបស់បងប្អូននៅគុំគុំបាទនៅវត្តចុកយកឲ្យកំពុងតែ